នៅក្នុងរយៈពេលប្រមួយខែចុងក្រោយនេះមានអ្នកនយោបាយអ្នកវិភាគនយោបាយនិងប្រធានអង្គការក្រៅរដ្ឋាភិបាលចំនួន9នាក់បានសមាជិតចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាពួកគេបានអះអាងដូចគ្នាថាការចូលរួមនេះគឺដោយឆន្ទៈនិងឧត្តមគតិស្នេហាជាតិចង់បំរើជាតិមាតុភូមិហើយចង់ខ្លាយជាចលករបំរើឲ្យការអភិវឌ្ឍជាតិទៅតាមចំណេះចំណាញ ម្យ៉ាងទៀតពួកគេបានមើលឃើញអំពីកំណែទម្រង់ល្អរបស់រាជរដ្ឋាភិបាលនិងភាពរីកចម្រើននៃការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាទី1លោកយ៉ងសង្កម៉ាដែលជាអ្នកជំនាញខាងកសិកម្មបានសម្រេចចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022ចាប់តាំងពីបានចូលមកលោកបានសម្រេចការងារកសិកម្មស្រូវអង្គរដូចជាការកសាងប្រព័ន្ធពូជសុទ្ធនិងការកសាងខ្សែសង្វាក់ផលិតកម្មស្រូវអង្គ រៀបចំកិច្ចសន្យាកសិកម្មដំណាំស្រូវដាក់ពង្រាយអ្នកសម្របសម្រួលកសិកម្មកសិកម្មឃុំសាក់លបងចំនួន 10 ឃុំក្នុងស្រុកជើងព្រៃនិងអភិវឌ្ឍតម្រង់ទិសកសិកម្មនៅខេត្តព្រះវិហារទី 2 លោកលឹកសុធាអតីតអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានចូលរួមក្នុងបកប្រជាជនក្នុងថ្ងៃជាមួយលោកយ៉ងសង្កម៉ាលោកលឹកសុធាត្រូវបានប្រមហាក្សត្រតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ ទី 3 លោកបណ្ឌិតសាមអ៊ីនអតីតប្រធានគណៈកម្មការនាយកគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានស្នើសុំចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី 2 ខែមេសាឆ្នាំ 2023 ទី 4 លោកសាមហៈអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏បានស្នើសុំចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានៅថ្ងៃជាមួយលោកសាមអ៊ីនផងដែរ នៅថ្ងៃទី 4 ខែមេសាលោកសាមអ៊ីននិងលោកសាមហៈត្រូវបានតែងតាំងជាអនុរដ្ឋលេខាធិការក្រសួនបរិស្ថានទី 5 លោកយឹមស៊ីណុនអតីតប្រធានចលនាបកប្រឆាំងប្រចាំប្រទេសកូរ៉េខាងត្បូងបានសម្រេចចិត្តចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី 21 ខែមេសាឆ្នាំ 2023ក្រោយពេលដែលលោកត្រូវបានសម្តេចតេជោហ៊ុនសែនស្នើសុំទៅព្រះមហាក្សត្រព្រះរាជទានទោសដោះលែងពីពន្ធនាគារ កាលនោះលោកយឹមស៊ីណុនត្រូវបានតុលាការចោទប្រកាន់ពីបទប្រមាថព្រះមហាក្សត្រលោកយឹមស៊ីណុនត្រូវបានតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈទី 6 លោកហ៊ុនកសលដែលជាមិត្តភក្តិលោកយឹមស៊ីណុននិងជាអតីតសកម្មជនគណៈបកសង្គ្រោះជាតិបានចូលរួមជាវិភាគនយោបាយជាមួយគណៈបកកណ្ដាលអំណាចនៅថ្ងៃទី 23 ខែមេសាឆ្នាំ 2023 លោកក៏ត្រូវបានចាប់ខ្លួនដំណើរគ្នានឹងលោកយឹមស៊ីណុនដែលក្នុងបទចោទដូចគ្នាលោកហ៊ុនកសលត្រូវបានតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ទី 7 លោកស៊ុងសុផាន់ប្រធានគណៈបកខ្មែរឈ្នះបានចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី 30 ខែមេសាឆ្នាំ 2023 លោកត្រូវបានប្រមហាក្សត្រតែងតាំងជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីទី 8 លោកបណ្ឌិតសោណារ៉ូអ្នកវិភាគនយោបាយបានចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានិងត្រូវបានប្រមហាក្សត្រតែងតាំងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនៅថ្ងៃទី 11 ខែឧសភាឆ្នាំ 2023ដើមឡើយលោកធ្លាប់មានក្របខ័ណ្ឌនៅទីស្តីការគណៈរដ្ឋមន្ត្រីនិងធ្លាប់ធ្វើការក្នុងខុទ្ទកាល័យសម្តេចតេជោនាយករដ្ឋមន្ត្រី ទី 9 លោកព្រៀបកុលអតីតប្រធានអង្គការដំណាភិបកម្ពុជាបានចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានិងត្រូវបានតែងតាំងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនៅថ្ងៃទី 13 ខែឧសភាឆ្នាំ 2023 លោកព្រៀបកុលបានបញ្ជាក់ថាលោកចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជានេះ គឺដោយសារតែមើលឃើញពីកំណែទម្រង់ល្អក្នុងជួររដ្ឋាភិបាលជំវិញបញ្ហានៃការចូលរួមជាវិភាគនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានេះសម្តេចតេជោហ៊ុនសែនធ្លាប់បានគូបញ្ជាក់ម្ដងជាពីរដងថាសម្តេចស្វាគមន៍ចំពោះអ្នកនយោបាយដែលផ្ដាច់ខ្លួនហើយមកចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាពោលគឺសម្តេចនៅតែបន្តស្វាគមន៍លើកលែងតែបុគ្គលជ្រុលនិយមក្បត់ជាតិ3ចំនួនម្នាក់គត់ប៉ុណ្ណោះ